ក្តៅក្តៅទីបំផុតលោករីយ៉ាតបទៅអ្នករីគុណវិញហើយឬស្លៀកពាក់បែបនេះហើយបញ្ជាក់យ៉ាងច្បាស់ថាចង់នឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំព្រះអង្គជេតព្រះអង្គចមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបហើយត្រូវបានប្រជាពលរដ្ឋគ្រប់រូប ដែលបានធ្វើដំណើរមកកំសាន្តនៅខេត្តសៀមរាបតែងតែចូលបន់ស្រន់សុំសេចក្តីសុខរួចទៅធ្វើដំណើរកំសាន្តទៅតាមចំណុចចិត្តរបស់ខ្លួនដែលបានបារមីនៃព្រះអង្គជ័យព្រះអង្គចំបានធ្វើឲ្យសុសសាយជាយូរណាស់មកហើយហើយត្រូវបានប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានមានជំនឿទៅលើព្រះអង្គជ័យព្រះអង្គចំថាពិតជាមានបារមីស័ក្តិសិទ្ធិនឹងជួយថែរក្សាកូនចៅឲ្យជាផុតពីជំងឺផ្សេងៗហើយនឹងមានសេចក្តីសុខ ចំណែកការពីថ្ងៃទី17ខែកញ្ញាឆ្នាំ2020ទៅកន្លងផុតទៅថ្មីថ្មីនេះចំថ្ងៃភ្ជុំបិណ្ឌមានអ្នកប្រប្រាស់ ខ្ញុំមិនបានមកវត្តទេអូនខ្ញុំទៅដើរលេងតែខ្ញុំឆ្លៀតចូលអុជធូបចង់និយាយអីអញ្ចេះខ្ញុំមិនបានទៅវត្តទេគឺខ្ញុំទៅដើរលេងនៅអន្លង់វែងទេតែខ្ញុំចូលអុជធូបបន្តិចចាព្រឹកមិនដឹងហើយថាលោកប្រិយាបានស្លៀកពាក់រៀងសិចស៊ីបន្តិចប៉ុន្តែការស្លៀកពាក់បែបនេះគឺអ្នកនាងមិនបានស្លៀកពាក់ក្នុងគោលបំណងទៅតាមទីវត្តអារាមនោះទេគឺនាងទៅលេងនៅអន្លង់វែងហើយក៏ត្រូវបានហ្វេនៗមួយចំនួនតូច ធ្វើការរីគុណស្មានតែនាងស្លៀកពាក់បែបនេះទៅចូលវត្តអារាមផងដែរប៉ុន្តែក៏មានការបកស្រាយពីអ្នកនាងលើប្រិយាផងដែរថាដោយសារតែថ្ងៃបុណ្យភ្ជុំបិណ្ឌធំនឹងគឺអ្នកនាងបានដំណើរកំសាន្តជាមួយនឹងក្រុមគ្រួសារយ៉ាងសប្បាយរីករាយក៏ចូលអុជធូបសុំសេចក្តីសុខនៅកន្លែងព្រះអង្គជេកព្រះអង្គចំចាយើងឃើញហើយថាមួយរយៈនេះអ្នកនាងលើប្រិយាគឺជួបទុកធំមែនតើដោយសារតែអ្នកម្ដាយរបស់ខ្លួន បានចែកឋានទៅហើយក៏ចាមានការលើកទឹកចិត្តច្រើនពីแฟนៗផងដែរប៉ុន្តែថ្មីៗនេះក៏ស្រាប់តែជួបឈឺភ្លៀងមួយចំនួនតូចទៀតដោយសារតែការស្លៀកពាក់មិនបានសមរម្យធ្វើឲ្យแฟนៗចាចាំតែរិះគន់តែម្ដងតែតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗ ក្តៅៗប្លែកៗហើយតួនហេតុការណ៍សូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រណាមមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាស់សូមអរគុណក៏សូមជម្រាបលា